អញ្ញាធរខេត្តបន្ទាយមានជ័យរៀបចំទីទួលសវត្ថិភាពជូនប្រជាពលរដ្ឋគ្រាដែលកម្រិតទឹកស្ទឹងកើនឡើងឯកឧត្តមអមរត្រីអភិបាលខេត្តបន្ទាយមានជ័យឯកឧត្តមខេងសុំប្រធានក្រុមប្រឹក្សាខេត្តអញ្ញាធរស្រុកក្រុងកងកម្លាំងប្រដាប់អាវុធនៅព្រឹកថ្ងៃទី20ខែកញ្ញាឆ្នាំ2022នេះបានអញ្ជើញពិនិត្យមើលនិងរៀបចំទីទួលសវត្ថិភាពសម្រាប់បងប្អូនប្រជាពលរដ្ឋចំនួន35គ្រួសារដែលរស់នៅតាមមាត់ស្ទឹងមង្គលបរិយក្នុងឃុំបាត់ត្រង់ស្រុកមង្គលបរិយខណៈស្ថានភាពទឹកស្ទឹងកើនឡើងលិចផ្លូវលំចូលទៅផ្ទះប្រជាពលរដ្ឋដែលធ្វើឲ្យពួកគាត់សម្រេចចិត្តឡើងមកទីទួលសវត្ថិភាពនៅផ្លូវវៀងក្រុងសេរីសុភ័ណ្ឌដែលក្រុមការងារបានរៀបចំជូនជាមួយគ្នានោះឯកឧត្តមអភិបាលខេត្តបានក្រើនរំលឹកដល់មន្ត្រីពាក់ព័ន្ធនិងអាជ្ញាធរមូលដ្ឋានត្រូវផ្ដល់កិច្ចសហការក្តាប់ព័ត៌មាននិងរាយការណ៍ឲ្យបានទាន់ពេលវេលាចំពោះស្ថានភាពទឹកក្នុងករណីមានការហក់ឡើងខ្លាំងជាការព្រួយបារម្ភណាមួយឯកឧត្តមរំលឹកឲ្យបងប្អូនប្រជាពលរដ្ឋថែរក្សាសុខភាពឲ្យបានល្អដោយរស់នៅស្អាតហូបស្អាតនិងផឹកស្អាតមានអនាម័យល្អសូមបញ្ជាក់ថាស្ថានភាពជាក់ស្ដែងកើតត្រឹមថ្ងៃនេះក្នុងភូមិសាស្ត្រខេត្តបន្ទាយមានជ័យពុំទាន់មានគ្រោះទឹកចំនួនកើតឡើងនោះទេមានតែស្ថានភាពទឹកហូរចុះពីទីខ្ពស់មកកាន់តំបន់ទំនាបបឹងនិងស្ទឹងដែលបានធ្វើឲ្យស្ថានភាពទឹកមានការកើនឡើងដែលកន្លែងខ្លះមានការលិចជន់ផ្លូវនិងហូរកាត់ចំពោះបងប្អូនប្រជាពលរដ្ឋ35គ្រួសារដែលរស់នៅតាមមាត់ស្ទឹងមង្គលបរិយក្នុងឃុំបាត់ត្រង់ស្រុកមង្គលបរិយស្ថានភាពទឹកស្ទឹងកានឡើងលិចផ្លូវហូរចូលផ្ទះធ្វើឲ្យមានការលំបាកទៅពួកគាត់សម្រេចចិត្តឡើងមកទីទួលសុវត្ថិភាព។